បានបងនេះទងការបស់យើងគឺសត្វតែកង្កែបបានមានវាឡើងមកស៊ីចំណីវាត្រូវត្រូវដែរហើយមកមកយើងចាំបានហើយនេះមានកប៉ោកនេះហើយទៀតដកចេញហើយបាទមិនបាច់មានកប៉ោកជាក៏បានដែរបាទមើលយើងបាញ់មួយកដុំនេះវាមួយកដុំនេះវាបង្កើតមកខ្លះដែរតែមិនមកច្រើនដែរពួកនេះវានៅទៅក្នុងនឹងបាទអញ្ចឹងយើងបាយយើងត្រូវបាយស្បនៅកន្លែងដែលកាត់នេះគឺយើងត្រូវបាយគ្រប់កន្លែងបាទបើយើងបាយគ្រប់កន្លែងទេអើយអាខ្លះវាមកស៊ីអាខ្លះវាអត់មកស៊ីអញ្ចឹងណាហ្នឹងខាងណោះអីគឺយើងត្រូវបាយដែរបាទវាបាយស្អប់មិនបាយតែមកជ្រុងទៅណាហើយវាមកស៊ីគ្រប់គ្នាទេបាទត្រូវបាយស្អប់វាមកស៊ីតាគ្នាវាបន្តិចហ្នឹងបាទចាំវីដេអូមួយហ្នឹងខ្ញុំមានប៉ុណ្្នឹងតែបាទ